លោកសេយិនសុភីនីសូមប្រកាសស្វែងរកបងប្រុសទី1ឈ្មោះយិនណារិតគ្រួសារអ៊ំស្រីឡុងមួយគាគ្រួសារអ៊ំស្រីឡុងសារំដែលបានបាត់ដំណឹងក្នុងឆ្នាំ1975និងបងស្រីទី4ឈ្មោះយិនសុគន្ធាដែលបានបែកគ្នាក្នុងឆ្នាំ1979ខ្ញុំពីដើមខ្ញុំឈ្មោះយិនសុភានីហើយប៉ារបស់ខ្ញុំឈ្មោះយិនសុជានហើយម្ដាយខ្ញុំឈ្មោះឡុងកំលុយខ្ញុំមានបងប្អូន5នាក់បងប្រុសខ្ញុំទី1ឈ្មោះយិនណារិតបន្ទាប់មកទី2ឈ្មោះយិនណារិនបន្ទាប់មកឈ្មោះខ្ញុំយិនសុភានីបន្ទាប់មកប្អូនស្រីខ្ញុំទី4ឈ្មោះយិនសុគន្ធាបន្ទាប់មកប្អូនប្រុសពៅឈ្មោះយិនណារ៉េតចាប៉ុន្តែពួកគាត់នឹងស្លាប់ចំនួនពលពោត2នាក់ហើយខ្ញុំបែកបងប្រុសខ្ញុំឆ្នាំ75ម្នាក់ហើយប្អូនស្រីខ្ញុំខ្ញុំបែកឆ្នាំ79កាលពីឆ្នាំ75ខ្ញុំផ្ទះខ្ញុំនៅទួលកោកប៉ាខ្ញុំគាត់ធ្វើនាយកសាលានៅសាលាបឹងត្បែកហើយម៉ាក់ខ្ញុំគាត់នៅផ្ទះមេផ្ទះក៏គាត់បង្ហាត់ចិនតិចតួចនៅផ្ទះហើយបងប្រុសទី1គាត់រៀននៅថ្នាក់ទី5ចំណាននោះហើយបងប្រុសទី2រៀនថ្នាក់ទី10ចាបន្ទាប់មកបានខ្ញុំរៀននៅថ្នាក់ទី1ចំណានចាហើយប្អូនស្រីខ្ញុំថ្នាក់មត្តេយ្យហើយប្អូនប្រុសមួយទៀតនៅតូចអ៊ំស្រីទី1ឈ្មោះណែឡុងមួយគាអ៊ំស្រីទី2ឈ្មោះឡុងសរំចាហើយអ៊ំស្រីទី1គាត់បានចេញទៅស្រុកក្រៅហើយជាមួយបងប្រុសខ្ញុំឆ្នាំ75នៅក្នុងឆ្នាំ2017នេះបងប្រុសទី1គាត់ទៅនៅជាមួយអ៊ំនៅជាមួយអ៊ំហើយឆ្នាំ75ហ្នឹងគាត់បានទៅកប៉ាល់ហោះជាមួយអ៊ំហើយមិនដឹងជាគាត់ទៅប្រទេសណាទេចាហើយអ៊ំគាត់ធ្វើការពីអ្នកប្រពន្ធគាត់ហ្នឹងនៅមន្ទីរពេទ្យចិនហើយអ៊ំស្រីទី2ចេញចំណានពោតកាលឆ្នាំ75ជាមួយគ្នាបែកគ្នានឹងចំណានពោតហ្នឹងហើយឆ្នាំ75ហ្នឹងពេលពលពោតចូលហ្នឹងជាមួយអ៊ំស្រីខ្ញុំហ្នឹងគាត់មកគ្រួសារគាត់ចាមកគ្រួសារគាត់ផ្ទះគាត់ហ្នឹងនៅកន្លោលេខ6ដល់ពេលហ្នឹងទៅគាត់ជិះឡានមកគ្រួសារគាត់មកផ្ទះខ្ញុំនៅទួលកោកចាហើយកងខ្ញុំហើយនឹងម៉ាខ្ញុំហ្នឹងនៅជុំគ្នាមួយម៉ាក់ខ្ញុំហើយម៉ាក់ខ្ញុំហ្នឹងគាត់កូនពៅចាហើយដល់ពេលមកជុំគ្នាទៅឡើងមកឡានម្នាក់មួយហ្នឹងពីរគ្រួសារចាចេញពីភ្នំពេញហ្នឹងទៅចេញពីភ្នំពេញហ្នឹងទៅអាពោតឲ្យចលាសទៅស្រុកលើមហ្នឹងស្រុកអីខ្ញុំអត់ចាំទេដល់ពេលដល់ផ្លូវអតេះហ្នឹងឡានទៅអត់រួចអាពោតវាឲ្យរើវ៉ាន់ដាក់នឹងផ្លូវអតេះគោបែកជាមួយអ៊ំមួយទៀតពីពេលហ្នឹងមកអតេះទៅផ្សេងគ្នាហ្នឹងបែកពីពេលហ្នឹងមកកងហើយនឹងម៉ាហ្នឹងមកខាងម៉ាក់ខ្ញុំទាំងអស់គាត់ហ្នឹងមកគ្រួសារគាត់ទៅមកគ្រួសារគាត់ 3.2% នៅក្នុងឆ្នាំ2015ក្រោយពេលបែកពីគ្រួសារអ៊ំស្រីឡុងសរំគ្រួសារលោកស្រីយិនសុភានីត្រូវពលពតជំនះបន្តទៅភ្នំលៀបកំឡុងឆ្នាំ1977ជីវភាពរស់នៅកាន់តែលំបាកនិងស្ទើរតែគ្មានអាហារបរិភោគសោះលោកយាយលោកតាលោកឪពុកយិនសុជៀនបងប្រុសទី2យិនណារិននិងប្អូនប្រុសទី5យិនណារ៉េតបានលាចាលោកជាបន្តបន្ទាប់យ៉ាងឈឺចាប់ខ្លោចសាក្រោយមកពលពតបានចាប់អ្នកម្ដាយឡុងកំលុយឲ្យទៅកាប់ព្រៃជាលើកទី2និងបានបាត់ដំណឹងចាប់ពីពេលនោះមកតែពេលគេយកមកខ្ញុំទៅកាប់ព្រៃអញ្ចឹងទៅពីរដងហើយដោយថាកាប់ព្រៃអញ្ចឹងទៅទៅរាប់ខែទៅមិនមកវិញម្ដងក្មួយដល់ពេលលើកក្រោយទៀតយកទៅលើកក្រោយទៀតហ្នឹងគឺយកទៅបាត់ដំណឹងហ្នឹងឯងបានចូលរំដោះចាបាត់តាំងពីពេលហ្នឹងឯងទៅឲ្យទៅទៅម្ដងអញ្ចឹងទៅចេះយំទៅកាលនោះខ្ញុំប្អូនអាយុប្រហែលជា7-8ឆ្នាំដែរខ្ញុំចិត្តដាច់ហើយឆ្នាំ78ហើយកាលឆ្នាំអាចយកទៅលើកទី1ហើយយកទៅលើកទី2ឈ្មោះយិនសុគន្ធាចាចែយំរោទៅខ្ញុំចែលួងទៅកុំឲ្យយំ
មកយំគេយកគាត់ទៅធ្វើការទេបន្តិចទៀតគាត់មកវិញហើយហើយពីអ្នកប្អូនអញ្ចឹងទៅពេលម្ដាយអត់នៅអញ្ចឹងទៅអាពោតវាឲ្យយើងដើររើសអាចគោមួយថ្ងៃមួយប្រគីក្នុងម្នាក់ពេលអស់អាចគោអញ្ចឹងទៅឲ្យដើរកាត់កទៀងខែតចាទៅមិនមួយថ្ងៃអញ្ចឹងឲ្យបានម្នាក់មកបាច់ម្នាក់មកបាច់ហោផុតពីកទៀងខែតទៅក៏ដើររើសគួស្រូវគេច្រូតគេអីរួចអញ្ចឹងទៅឲ្យយើងដើររើសគួស្រូវបងស្រីខ្ញុំឈ្មោះយិនសុគន្ធានៅខ្ញុំបែកគ្នាឆ្នាំ79នៅស្ពានកំរូស្រុកភ្នំលៀបខេត្តបន្ទាយមានជ័យពេលនោះបងខ្ញុំគាត់មកមុនខ្ញុំមួយថ្ងៃគាត់ឡើងឡានវៀតណាមទៅមុនហើយខ្ញុំបែកគាត់ពីពេលហ្នឹងមកយិនសុគន្ធាអង្ការដែលឆ្នាំ79ហ្នឹងកាត់សក់ត្រឹមកណាចាតាំងពីនេះខ្ញុំក៏សក់ត្រឹមកដែរនេះជាអាពោតដោយថាអាពោតអ្នកបញ្ជាឲ្យយើងកាត់ខ្លីយ៉ាងហ្មងចាឲ្យខោអាវខ្មៅម្នាក់មកក្ប្លេហ្នឹងហ្មងអត់គិតអញ្ចឹងទេមានក្រជាកម្លាំងយើងឈាមដែលយើងខំប្រឹងរកអត់មែនមកបានមកពីស្អីទេគឺថាបងប្អូនមិនអាចកើតមកយកមាសពេជ្រមកជាមួយទេសំខាន់ឲ្យតែយើងបានជួបគ្នាអត់គិតទេទោះបីជាគាត់ជាស្វ័យអវ័យក៏ដោយក៏ខ្ញុំនៅតែទទួលស្គាល់គាត់ឲ្យតែគាត់ជាសាច់ឈាមរបស់ខ្ញុំចាខ្ញុំអត់គិតរឿងលុយកាក់មាសប្រាក់ជាទ្រព្យសម្បត្តិអីគឺអត់មានទេខ្ញុំស្វែងរកបងប្អូនដែលបែកហើយនឹងអ៊ំទឹកចិត្តដែលខ្ញុំខំប្រឹងរកនឹងខ្ញុំរកយូរមកហើយខ្ញុំឲ្យគេចុះកសែតផងខ្ញុំផ្ញើតំណែងទៅគេផងហើយខ្ញុំសួររកតាមរដ្ឋយោផងតែទឹកចិត្តដែលខ្ញុំនឹកគាត់នឹងគឺថាខ្ញុំនឹកជាខ្លាំងណាស់ពេលដែលខ្ញុំនឹកម្ដងមានអង្គុយយំម្នាក់ឯងតែបើសិនជាគាត់បានឃើញអ៊ំរបស់ខ្ញុំបើអ៊ំទាំងពីរបានឃើញហើយនឹងបងប្រុសម្នាក់ប្អូនស្រីម្នាក់បើបានឃើញហើយសូមឲ្យតំណែងខ្ញុំឲ្យខ្ញុំបានជួបឲ្យខ្ញុំអណាខ្ញុំអជារកអ្វីនិយាយមិនបានទេពីព្រោះបែកគ្នាយូរហើយតាំងពី75 79រហូតមកដល់ពេលនេះកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនសូមប្រកាសស្វែងរកលោកយិនណារិតគ្រួសារលោកស្រីឡុងមួយគាគ្រួសារលោកស្រីឡុងសារំដែលបានបាត់ដំណឹងក្នុងឆ្នាំ1975និងលោកស្រីយិនសុគន្ធាដែលបានបែកគ្នាក្នុងឆ្នាំ1979ប្រសិនបើលោកយិនណារិតគ្រួសារលោកស្រីឡុងមួយគាគ្រួសារលោកស្រីឡុងសារំនិងលោកស្រីយិនសុគន្ធាបានលើកការប្រកាសស្វែងរកឬទស្សនិកជនបានដឹងដំណឹងនេះសូមតាក់ទងមកកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនតាមរយៈលេខ0975 097 097 097ឬមកតាក់ទងដោយផ្ទាល់នៃអគ្គយុឋានវិសុទ្ធនិងទូទស្សន៍បាយ័ន